ทำเนี่ยวัดนะแบบทำเนี่ยปีเนี่ยแบบมันทำอะไรนี่ใช่ไหมทำวัดเกนวดวัดในทางนอกบ้าเต้ทำเต้เจอเนี่ยอันนี้ทำได้แบบบะเจิงแบบลงตอหนึ่งจ้าทำเต้อันนี้ไปรถมาวิ่งเป็นนี่บ่ามูเต้รถบัดดังตือหนึ่งตอนนาดอนในตีดอนนาในตีตาเป็นปีเลยไปทำเนี่ยมวยตาในบัดในนะเต้ทำขึ้นเนี่ยไม่จึ๊กโตจะมองจังดังนี่ค่ะรึมบาราณยำดังไออันนี้ก็คอมเมนต์สะได้ยำการนั่งปูได้เตลิปีกีกับมุนดินตอนนี้ฮะบ่าเป็นไอเมาส์เตลิปีจ้าอ๋อปูไทยมาดอนนี่ได้ไม่บันเวียมอนี่อยู่กับน้ำต้นเกรมจ้ามอหอมอจรานี่จ้าจำร้องหลานแต่เจ้ที่มอบอลมอไอเนี่ยไงบอลไอ้จ้าบอลรู้จะตัวเป็นบอลนี่จะตัวเป็นยังที่มาทำร่างตัวบอกไปให้ไอ้เราทำมีอาหารน้ำมันทอดเจนดีเลยนี่นะฮาร์มันนะนี่จ้าทอดเจนดีเลยดังลือเกเราเที่ยวอูเอาเมื่ออาหารน้ำมันทอดดีเลยให้เมียนรุกนั่นเลยเด็nơi nào rụng này ngay đây gì là hèn đấy ta trâu ta bóc tại nhỏ hèn tay khạc lục mẹ mới khạc pre rồi mà chẳng pre này tham hết mấy nhưng mà khạc tay bọt pre nó cho tới pre của bà mỏng tham miền nữa ha cài mấy nó bà thà chầm pay ní rọp rồi chân trong bờ chân non vót nó miền này thà bay rồi chạm chiếng ấy từng tao này ấy bà từng tao từng ấy rồi non cho chân non năng từng ọ bà ai vô bà lời này về đào một thông hai việc thi chứ cả nó mình trade trộn cho té lời trade trộn đó hay mình ấy ở bên muốn cứ xa cho nghe bro nó về mình trade trộn cho té tại vì đào mình viêm toàn thông không bà mình riêng này riêng này đây đang dùng tôm tôm bánh bò phúc mẹ bông bồn từ khi có rốt xà lanh bạn đã thành thành này dùng con tố nơi non thả nọ
គឺអត់ខាន់ទីវិញក៏ដូចជាវត្តបុកពេកអត់ខាន់ទីវិញដែរទីតាំងមួយជុំសិនណាបងប្អូនបាទយើងទស្សនាទីតាំងនៃភាពអស្ចារ្យនៃព្រះវិហារបុរាណដែលគេសាងសង់មកគឺគេដាក់រូបអីសីឬក៏តាបោះព័ទ្ធជុំវិញនៃព្រះវិហារនឹងតែម្ដងបាទហើយរួចហើយយើងនឹងទៅជួបអ្នកមីងដែលជាចាស់ព្រឹទ្ធាចារ្យដែលគាត់អ្នកនៅទីនេះតែម្ដងបាទចាមែនតើបងប្អូនទីតាំងវត្តបុរាណลูกមិត្តរបស់ខុសៗគ្នាបងប្អូនឥឡូវចេះបងប្អូនឥឡូវយើងគយគន់ទស្សនាទស្សនភាពនៃព្រះវិហារបុរាណឬក៏ចេតិយបុរាណនៅទីតាំងអារាមនេះតែម្ដងពុកម៉ែបងប្អូនណាបាទហើយយើងទស្សនាខ្លះសិនទៅហើយតោះយើងទៅជួបជាមួយនឹងអ្នកមីងបាទទាំងអស់គ្នាដែលគាត់អ្នកនៅទីនេះបាទអ្នកនៅទីនេះអ្នកបម្រើការដែលជួបរឿងរ៉ាវនិងព្រឹត្តិការណ៍ពីភាពអស្ចារ្យនៃទីតាំងវត្តបុរាណនេះផងដែរបងប្អូនបញ្ជាក់ជូនទីតាំងកន្លែងនេះគឺមានរឿងប្រវត្តិដ៏ជូរចត់មួយដែរដោយសារកន្លែងនេះគឺកាលពេលសម័យប៉ុលពតគឺគេយកទីតាំងអារាមនេះឯងគឺសម្រាប់ធ្វើជាទីកន្លែងដាក់អ្នកទោសចោតប្រកាន់ថាអ្នកទោសអីបែបនេះបែបនោះអីចឹងទៅរួចហើយក៏គេសម្លាប់អ្នកទាំងអស់នោះនៅក្នុងទីនេះតែម្ដងបាទអញ្ចឹងបងប្អូនណាដែលមានសាច់ញាតិ
đằng rương cho bác cái đôi mình cho bác cái đôi thà cái lạnh để tới bắt bong caoពីសម័យពលពតបែកបងបែកប្អូនបែកស្អីទាំងអស់ហ្នឹងបងប្អូនអាចអញ្ជើញមកទីតាំងកន្លែងនេះមកដើម្បីធ្វើពិធីចំណាយពេលបាំងស្គលអីថវិកាអីខ្លះទៅដើម្បីទិសបុណ្យកុសលហ្នឹងទៅឲ្យញាតិរបស់យើងដែលបាត់បង់ជីវិតកាលពីអំឡុងពេលហ្នឹងបងប្អូនណាបាទហើយគយគុណទស្សនាទេសភាពទាំងស្រុងតោះយើងទៅជួបអ្នកមីងទាំងអស់គ្នាបាទដើម្បីឲ្យដឹងរឿងរ៉ាវកាន់តែច្បាស់ថាតើទីតាំងកន្លែងវត្តបុរាណមួយកន្លែងនេះមានភាពអស្ចារ្យអ្វីខ្លះតោះបងប្អូនក៏ត្រឡឹងខ្ញុំដែរបងប្អូនអីនេះSige, mau. Ma. Ha. Hả? Chụp máy rồi. Hả? Chụp máy rồi. Hả? Đấy chứ à? Bài đâu? Bài đâu? Đâu à? Ha. Kiki. Bà vì hay vô mấy chút một primitទាំងអស់គ្នាបាទនេះគឺជាទីតាំងទិដ្ឋភាពនៃវត្តបុរាណដែលមានអាយុកាលដ៏ចំណាស់ជាងគេបំផុតដែលស្ថិតនៅក្នុងខេត្តបាត់ដំបងបងប្អូនបាទមកខេត្តបាត់ដំបងហ្នឹងគឺមានតែវត្តនឹងឯងដែលមានអាយុកាលដែលចំណាស់ជាងគេបំផុតបាទក្នុងខេត្តបាត់ដំបងយើងណាបងប្អូនបាទក្នុងខេត្តបាត់ដំបងយើងហើយយើងឃើញថាពេលដែលចូលមកដល់ភ្លាមហ្នឹងគឺទិដ្ឋភាពហ្នឹងគឺថាអស្ចារ្យមែនទែនបងប្អូននេះគឺជាចិត្តដីដែលបិទចិត្តបាទចិត្តដីបុរាណដែលជាចិត្តដីដែលបិទចិត្តបាទយើងមិននឹកស្មានទេបាទឥឡូវយើងគយគុណនឹងទស្សនាទាំងអស់គ្នាបាទទិដ្ឋភាពនៃវត្តបុរាណមួយកន្លែងនេះបាទគុណមកគ្នាថាមានអីខ្លះបាទព្រោះចិត្តដីនេះមិនធម្មតាចិត្តដីមានអាយុកាលដ៏ចំណាស់ហើយបងប្អូនត្រុតទ្រូមែនតើបាទអាចជួបនេះស្ដាស់ទេបងប្អូនមុំស្រាំងតិចបលយល់វងចូលណាបងប្អូនវងចូលទៅដកកបណ្ដោយបងប្អូននេះគឺជាខេត្តដីហើយយើងមើលឥតពីសម័យមុនណាពីសម័យមុននេះណាចឹងហ្នឹងណាវត្តនេះមានអាយុកាលជាង300ឆ្នាំហើយណាបងប្អូនណាអាយុកាលនៃវត្តនេះគឺជាង300ឆ្នាំហើយសំណង់ស្ថាបត្យកម្មមួយចំនួនហ្នឹងគឺនៅរចនាបថបែបបុរាណបាទបងនេះសំណង់ប្លង់បែបនេះបាទនៅបែបបុរាណសំណង់នៅមកមួយហ្នឹងឯងដែលយើងឃើញថាបុរាណជាងគេហើយបើព្រះវិហារអីយើងចាំតិចទៀតយើងទៅទស្សនាទាំងអស់គ្នាបាទបងប្អូនហ៊ានចូលខ្ញុំហ៊ានចូលទេបានប៉ុណ្ណេះ
បាទខ្លាច់នេះមើលទុកចិត្តហ្នឹងអូយបេះបេះនេះទូមួយមើលទូតិចហ្នឹងទីណាទីម៉ានេះបើទី6ចាប់ពេលនេះទី6ដែររៀននៅសាលាណាអ្នកស្រុកកំណត់នេះបណ្ដោយចាហើយយុម៉ានណាខ្ញុំអាយុ12ខ្ញុំ18ហើយចាអូនេះ12នេះ18តែរៀនថ្នាក់ដូចគ្នាចាហើយមកពីណានេះមកពីរៀនណាទៅដើរទៅយកម៉ូតូណៃណាបែកកវ៉ាល់ចាអត់រៀនទេណារៀនតែថាទីលេងដាក់ទីខ្ចីកោះគេទៅយកលេងទៅចាំមិនមើលបណ្ដេះឲ្យមើលអីបេះអីណាតែសួរទៅឆ្លើយមើលបណ្ដេះមកអាយុ18ហើយចេញចូលនៅវត្តនេះរហូតអត់ខាងទៅមកលេងហើយកើតមកឃើញសំណង់អីប្រាងអីនេះចាស់តាំងពីដើមអញ្ចឹងបណ្ដោយចាតាំងពីទួយអើយនេះតាំងពីទួយតាំងពីខ្ញុំនៅតូចហ៎នេះលើកមុនចាស់តែគេលាបថ្នាំនេះវិហាចាអូគេវាយអត់បែកទេតែគេលាបធ្វើថ្មីវាយបំបែកអត់បែកទេអូគេលាបថ្មីបងដាក់បឹងអីប៉ុន្តែសំណង់អីកាលពីមុននៅចាស់ដែរចាប៉ុន្តែគេលាបតែថ្នាំទេចាគេមានបូកអត់បូកអីថ្មីទេមនុស្សច្រើនទេពេលចូលឆ្នាំបន់ទៀនអីហ្នឹងនេះច្រើនដើរចង់រួចហើយមនុស្សច្រើនកក់កុញបដ ாய் បើឯងមកអត់មកលេងមកជួយលក់មកដែរមកលក់អីគេម៉ែខ្ញុំលក់ទាំងពៅចុះម៉ាអូននេះអត់មើលសូនមើលកូនមានកូនទេអេមានខ្ញុំណាម៉ាក់ខ្ញុំទៅម៉ាក់ទេហ៎ចាអូដែលដឹងពីប្រវត្តិនៅវត្តនេះខ្លះទេដែរខំនេះហនុមានផុសចេញពីដីណាហនុមានណានេះចាផុសចេញពីដីផុសចេញពីដីមែនទេចាយីមែនជិះលោកគ្រីលោកគ្រូចាស់ពីណាលោកគ្រីដឹងរឿងរ៉ាវមិនដែលហនុមានផុសចេញពីដីនោះពេលហ្នឹងខ្ញុំអត់សូវដឹងបានដែរនឹងពេលហ្នឹងតូចតែដឹងឮគេនាំគ្នាអ៊ូអោមើលហនុមានផុសពីដីអូហើយមានរូបហ្នឹងនៅទេនៅណារូបហ្នឹងឯងមិនអីចានិយាយលេងយីមិនប៉ប៉ិនម៉ែណាយីមែនដែរម៉ែវិញចាថាគេធ្វើទៅតែមែនតាផុសមកប៉ុណ្ណឹងមិនអីផុសមកមែនតាតែអាគ្រឿងអីគេនេះអានេះគេធ្វើទេគ្រឿងទេតែរូបនេះរូបផុសចេញពីដីផុសចេញពីដីម៉ែរូបតំណាងគេទៅដឹងបើរូបផុសមែនតែនគេមិនຕົកនេះទេដឹងហើយល្បីរឿងហនុមានផុសចេញពីដីខ្ញុំអត់ស្គាល់ដឹងណាខ្ញុំមិនទៅទេណាតែខ្ញុំលឺឃើញគេអ៊ូអល់ទៅពេលមកស៊ូឡូហនុមានផុសចេញពីដីអូល្បីរឿងហ្នឹងឯងរឿងហនុមានផុសចេញពីដីអូអរគុណពើតើចាបាយរៀនពូកែបាទរៀបលារៀនពូកែអ្នកគ្នាបាទអូបងប្អូនជឿទេបងប្អូននេះហនុមាននេះផុសចេញពីដីបងប្អូនអូយតាមក្មេងចេះតែល្បីរឿងថាហនុមាននេះផុសចេញពីដីតែរូបនេះមើលទៅដូចមិនមែនហនុមានផុសចេញពីដីទេគឺគេធ្វើតែម្ដងបាទប៉ុន្តែរូបដែលផុសពិតនោះមិននៅណានៅណីទេហើយទស្សនវិជ្ជាទីតាំងវត្តទីតាំងកន្លែងនេះគឺមានន័យថាមានអាយុកាលដ៏ចំណាស់ជាងគេបំផុតបាទហើយខែបុណ្យទានអីគឺមានមនុស្សម្នាមកច្រើនមែនទែនបាទហើយយើងឃើញថាពេលដែលយើងមកដល់ជាក់ស្ដែងយើងពិនិត្យទៅឃើញថាទស្សនវិជ្ជាបែបសំណង់បុរាណហ្នឹងគឺមានច្រើនមែនទែនបាទមានច្រើនមែនទែនហើយនេះគឺជាព្រះវិហារឥឡូវយើងចូលទស្សនាគយគុណព្រះវិហារទាំងអស់គ្នាបាទបើយើងដឹងអំពីប្រវត្តិរឿងរ៉ាវខ្លះពាក់ព័ន្ធជាមួយនឹងសំណង់ស្ថាបត្យកម្មវត្តអារាមវត្តនេះគឺគេហៅអាចនិយាយបានថាជាវត្តដែលមានអាយុកាលដ៏ចំណាស់ជាងគេបំផុតហើយបាទព្រោះបើយើងដឹងមកថាមានអាយុកាលជាង300ឆ្នាំបងប្អូនបាទ
មានអាយុកាលជាង300ឆ្នាំទៅហើយបាទចិត្តដីស្អាតមាននិយាយរួមទៅយើងទាំងអស់គ្នាដែលជាប្រជាពលរដ្ឋខ្មែរមានតែជាវត្តអារាមហ្នឹងឯងបាទជាទីកន្លែងដែលបណ្ដុះទៅដោយវប្បធម៌ប្រពៃណីហើយនិងសិល្បៈមកដល់កន្លែងនេះគឺសំឡេងបាទដីពូគាត់សាងខាងនៃហើយយើងចេញពីខ្លងជាបន្តិចម្ល៉េះបងប្អូនខ្លងជាតែខុសគេបាទនេះទៅសល់ពីបុរាណហ្នឹងមិនលេងសើចទេចូលអស់នេះលើរូបភាពជាភិនៅដិតដាមហ្នឹងគឺសូមឲ្យជំរុះជ្រុះចេញហើយពុទ្ធធំជាងសំណងនេះឃើញតែសំណងចាស់បុរាណទេប៉ុន្តែមានកម្ពស់ខ្ពស់ជាងព្រះវិហារទេណាឃើញចឹងណាបងប្អូនកម្ពស់ខ្ពស់ជាងព្រះវិហារឆ្ងាយណាស់បាទឥឡូវយើងមកទីតាំងកន្លែងនេះគឺថាហាក់បីដូចជាមានសំឡេងរៃបងប្អូនរៃយំបាទបងប្អូនទស្សនភាពនេះគឺថាបងប្អូនអរគ្នាស្ដាប់សំឡេងរៃយំទាំងអស់គ្នាបាទกดชุมเป็นสองข้างอาบน้ำอนตัดตะเพียบเตะเพียบหัวต่อสานเต็มติดเตี้ยยืงตัวสนากราลฝันเต้าให้จำจูไปทำขนมจังออกเนี่ยบ่าปาติกะที่เรียบปัวทำไมเบิงมาเก็บเบิงสะอาดเชิญ
bưng không máy mà bốn rõ mơ rõ pon có bưng hay là ắt bà hay như sợ chơi đừng xây ra tuồng đây là nền ấy bọc cong như thế tạm chú mua nhầm chơi qua đấy tất được hiệp là màn phổ nơi sự thập bát tự cam trong nong nhẹ vì môn máu khi ta tật đầy sna đầy ọt trá một bốn bà như vậy sọ snam crop snam ấy ấy crop snam ấy đã bánh khi mồ pa bị sầm mày đúng không nhiên là mặt hàng nên ta trồng hàng tàu thì cái rục xây tê nhưng mà qua đấy còn đang làm nàng dày đấy lấy cái cạch bị đè của nó cuốn cạch bị đè tới lại chuột mình chỉ trường chủ là bà này đây ta ắt cao chung vinh tre về hiền nó có như là một bộ con sâm nong đồ ràn này từ đây em đây bỏ rồi ngày á ai từng phân từng nghề bỏ nền này á cha pe ngay nhom dịp hành lô pe nghĩ nhom bỏ ra miền này thành nhận nơi phần ra và xong nền đi đấy nhom mà đó nhom chập đầm chanh bỏ rồi bà lấy xong mấy bỏ nông luôn bà ấy nữa nềnนี้xong man ỏng xong cái món đạp bòn còn nên ta tầm buôn này tầm ngay phồng buôn bà ỏng tí tăng lấy ní lưu cái thai chia vọt bồ ràn du á vọt bồ ràn du á bà anh ấy cái con là bà cái chua bà bệnh dây bìa dụ cao vĩnh ai tha mặt thẹn bạt tầm bòn ní cứ vọt tí chiêng cứ tha trên cây chiêng bay rồi cho nằm bay rồi cho nằm chú á bà ấy sầm nong ní có nắng gần tập như thế bên này thầm sầm nong bồ ràn này sầm nong ní ọt đấy hả ní tập như thế bữa tha bữa nó về lê kia cái chôl bật thèm còn ta cầm ru tăng pi bồ ràn bồ ràn bà bồ ràn
cái nơi này cái bậc cây miền phiệt xạ sệt ấy đấy lòm tam trên nơi này đi về nó sợ sệt đấy vì hiện ấy xạ sệt khang một rồi cha về nè đâm cái màu ấy chúng ta cái chỗ bón nó cái đai không phải bà còn nó của đẹp tiền lịch cái cảm ơn điểm toàn này không bà cái lại máu tiền lịch phí cha phụ thay món đó này đấy mạch ban viên màu này vô cả năm tần kem thế theo vì miền ca tiệm cuốn này là viên màu này mạch đang màu ở phụ trong tới màu là hột cha màu hột màu tròn đấy cha làm rau làm tới thế cái màu bòn màu ấy cha này mà bòn ấy cha bòn rồi tao bên bòn đấy tao bên này nhưng mà tầm trong tao bò và hay nó ấy phụ tiền lịch phí tiền lịch bên ban om đằng nhỉ đại đằng bên nhầm nơi này nhầm khởi nơi tăng phíประมาณ thế nào mấy lần này nhiều quá còn đạp để máu rồi tao làm môn kem đấy bà cha môn kem phụ máu là lần chọc máu này cái màu pi khe na tới khe nào đấy được khe để cái máu niềm đằng đài nó mình ở cái màu là hồ nó cả nâng nhưng mình mang chảo róm á bà bây giờ bò rằm cái khơi làm màu sai làm từ nớp thầm ra không ra từ nớp sao phụ tiền mấy có đăng thập từ phụ tiền lịch phí bố cái màu bà tầm nâng môn này cái tầm nâng môn có đó đầm nâng một ra cái mô thư ấy đấy đăng vậy cái màu rồi ở cái thùng miền băng school sôn và sang sôn đấy màu nữa môn lục một này vấn đề mô thư là để mà không phải hiền đâu hãy bật vào hiền rồi chà bật ồ cái chứa nó phụ nó bà mưa tới đôi phụ quật miên đi vì để màu miên nó anh chiếp chưa ấy chỉ chém Tracy Vơ cha nó anh ồ con nữa ông nè xâm áp là đi sạp là hô chẳng thấy tại ai nhá ở miền nào thì thế ở đây tại anh chôn má nấy giống ở chôn nhưng lại hạ bốn hạ ấy cho xong mấy hạ bốn này ô nơi vào ra và sang lần này vào đời ra phong tên kỳ dụ nói là tung hai tung sam ấy lấy nhóm tất cả chân non pol pot chân non ấy nơi lấy những cái thứ ấy nhưng mà sao đăng nhưng mà tối nhưng sẽ đăng về lại đi là cái ha cái mà cái chặt ban cái cho thằng nó đi trắng á không phải hiền lắm bà nâng thêm luôn la luôn chặt trồn từng xa bà thấy mùi tươi kỳ là bay tham miên hạn là man pho đăng bên tôm nó nhỏ ở đây miên hạn man pho về phần hạn man nó cái tục tròn nó sẽ lấy lên cái này là khai đó ồ ní đi cha cái tục tròn tới vài hạt bạch bón nó cắt vô mà đặt nó quạt rào nòng mình men cái stone trầm nâng quạt tầm rong nòng này tệ cái thà được tới nơi cái lại lá khai vân nơi tới hàng cào bà hạt vợ sáng nó bị men rụng hạt màn muối hay nâng hạ niệm trà mùi bắt đầu niệm trà nơi nọ anh bắt đấy hạt mát nó mất ao vô mình á cái vô mà đã nâng lần này bắt đầu thì chưa được ti tăng đã nâng vật sầm rong rồi ô bà tới như đây nó mệt khơi kê màu bố chi tiền thuộc đây nè ní lúc nào mà ní được pha cái nứa á bà cái màu cái bắn rong trên tới thấy cái thuộc đã chơi ấy phai sơ ấy cái cá trên tới thép bồn tiền ấy mới được tròn ấy là ní mới tròn và thép chung không mệt đấy mình nu màu vì bình màu vì ấy su cái đó màu vì cái một loại phải hết màu từng lán đó ô bịa pon phải hay kia pì môn nó vì miền cha để tha su tới tha phục một cái sập nơi trong sầm rau trong thịt tròn nghĩa là nơi pính á bà về là cái màu tới su tới sáng phục này sập nơi trong sầm rau trong ai bên đang đần nơi từ đấy hạt hạt nó các bạn mọi không đâu cái nào ta các bạn mọi tầm mới ấy trong tầm mới bà thấy các bạn mọi nước tròn đấy đại cái tăng bà hay nuôi năm cái lại cái cầm lặp á bên này thà cái lạnh nữa cứ cái lạnh kia sầm lặp mà nuốt vào rồi ô bà hai cái chặt lại quạt về và tới hai chín đồn mùi kia có thể lục ra bà thấy bên này thà ăn cái bao mồi cái bao lấy nó kẹp vô thằng nào thì cái đã tăng tốc lên đi rồi đặt chọn bà rồi
ប៉ុន្តែមិនដឹងថាពីញាតពីខេត្តណាពីខេត្តណាខ្លះទេ តែខ្ញុំសួរគេថាខ្លះមកពីខេត្តបាត់ដំបងទៅព្រៃវិញគេថាពុកម្ដាយគេស្លាប់នៅខេត្តនៅក្នុងសរោង អូមិនគេមិនគេដឹងថាជាពុកម្ដាយគេ ថាគេនាំពុកគេទៅចូលក្នុងអញ្ចឹង បាទ តែពុកគេថាស្លាប់ហើយគេមិនខ្ញុំទៅក៏រស់ទេ បាទ គេមកទៅខ្លះគេមកសងកទៀននៅនេះទៅខ្លះគេចូលឆ្នាំចូលឆ្នាំជុំមកគេមក អញ្ចឹងមានន័យថាញាតរបស់អ្នកដែលនៅទីតាំងសំរងវត្តសំរងនេះគឺច្រើនមែនតើ ចាច្រើន អញ្ចឹងមានន័យថាខែបនខែទៀនអីគឺញាតគេមកទាំង24ខេត្តក្រុងហ្នឹងគឺគេមកនៅទីនេះ សំរងនេះឯង អូគឺផ្ដោតសំខាន់គឺមានញាតគេដែលត្រូវគេសម្លាប់ខ្នាកាលពីសម័យប៉ុលពតណាដែរ វត្តសម្រាប់ចាវត្តសំរងនេះខ្លាំងណាស់ឲ្យនេះចូលឲ្យអត់ចេញបានទេ អើមកជុំ បានទេ បាទ ចុះគេស្លាប់ហើយ បាទ អ៊ំខ្ញុំមួយឯងអ៊ំខ្ញុំមួយគាត់ធ្វើការធំណា បាទ ឲ្យតែនេះរៀនចេះខ្ញុំនិយាយតែព្រឺរៀនចេះ អូ ដល់ចាំពេកគេស្លាប់ហើយ អំឡុងពេលហ្នឹង ចាពេលហ្នឹង ចាកន្លែងនេះកន្លែងអីគេបាទ កន្លែងនេះកន្លែងនេះប្រាសាទចាស់បុរាណដែរ អូជាប្រាសាទមិនមែនគាត់មិនប្រាង្គអីទេ អត់ទេប្រាសាទអានោះមិញនោះនេះចាច់ដី ចិត្តដីបុរាណដែរ បុរាណដែរគឺសម្រាប់ដាក់តានេះ នឹងសល់100ឆ្នាំហើយណា ចា100ឆ្នាំហើយនេះ បាទតែនេះអស់លីងអត់សល់ប៉ុណ្ណេះ អស់នឹងសល់ប៉ុណ្្នឹងឯងបើនោះវានៅទូ អូបាទ ទូហើយដល់ពេលទៅក៏ទៅពេលអត់ឃើញចេញទៅវិញណា បាទ ចាចេញទៅវិញទេអានោះអ៊ំខ្ញុំចូលហើយអត់ចេញទេ បាទ គឺសម្លាប់ មានន័យ ដូចសម្លាប់ មានន័យបាទមានន័យថាចេះមានន័យថាពេលដែលគេនាំចូលនៅនេះហើយមានន័យថាអ្នកនឹងគឺត្រូវបាត់បង់ជីវិត បាត់ហើយមិនអាចចេញបានទេ បាទមិនថាញាតណាបងប្អូនណាទេ បងប្អូនណាទេ អាយុបាទ ហើយឈាមបន្ថប់នៅអាសាលាកណ្ដាលតែឥឡូវបោះទូទៅស្អាត អូ ទៅថតកន្លែងសិនទៅខ្ញុំនាំកន្លែងច្បាស់ បាទអូនេះមានន័យថាជាអាគារ ទៅសម្លាប់ អាគារគុកសម្លាប់បដ ாய் ចា ម៉ៅវ៉ាវអូគេមកធ្វើនៅនឹងបដ ாய் ណា ចាគេធ្វើនៅនេះតែគេទុកតាំងឲ្យមេសាក្រោយមើលទៅ ពីងនេះពីងចំនួន ចាពេលចំនួនហ្នឹង ពីងនេះមានន័យថាពីងនេះអាចថាមានអាយុកាលហ្នឹងមុនម្ដាយទៀត ចាមុនខ្ញុំ អូវ៉ាវហើយមានន័យថារូបទាំងអស់នេះកន្លែងនេះគឺគេដាក់ថាជាកន្លែងសួរចម្លើយអញ្ចឹងសួរចម្លើយធ្វើតរណកម្មគំនូនេះគេទៅតែគូដែរ ក៏ប៉ុន្តែវាដល់មុនគេដាមហ្នឹងគេគូតាមអាដាមនឹងឯងយូរហើយកនូហ្នឹង មានន័យថាដាមមិន តាមទៅគេគូអានេះតាមនឹងទៀតណា បាទ ក៏មិនវាមិនគូតែវារួចក្រៀមទៅគេគូ គូឲ្យច្បាស់បដ ாய் ច្បាស់ចា បើពីដើមបាទ តែឥឡូវនេះវាគេគូឲ្យវាច្បាស់ បាទអញ្ចឹងនេះស្អីគេក្នុងនេះ ស្បែកជើងជំនាន់ហ្នឹងស្បែកជើងហ្នឹងអ្នកតោះអីហ្នឹង អូមានន័យថាស្បែកជើងដែលសល់ពេលអ្នកទូអំឡុងពេលហ្នឹងបាទហើយដល់ពេលនេះ កតុក នេះមានន័យថាគេចងណា ចា អូយសាលាធម្មតាពេលគុំនេះទូបុរសគេបែងចែកមើលណាហើយចាំនេះ ហ្នឹងដាក់ជើងចេះខ្នោដាក់ជើង ខ្នោះដាក់ជើង ដាក់ជើងនោះដាក់ជើងដូចចា នេះ ចាដាក់ជើងអញ្ចឹងអានេះស្រាប់ដាក់ជើងអញ្ចឹង បាទអូយវេទនាមែនណោះទ្រាំតែនឹងងាប់ណា ចា ហើយមានន័យថាមកជួរនេះដាក់បានរាប់រយនាក់អញ្ចឹងទៅ ចាទៅគួយនេះ អូហើយពីមុននេះសាលានេះគេហៅសាលាអីគេសាលា ស្លាសម្លាប់មកនេះឡានទៅចូលមកហ្នឹងគេស្លាប់ហ្នឹង ទេកាលគេមិនទាន់ស្លាប់ហ្នឹងគេធ្វើអី អត់ធ្វើអីទេគេមិនធ្វើអីទេការមិនទាន់ស្លាប់ហ៎ បាទ តែទៅធ្វើទុកដាក់នេះតោះហ្នឹង អ្នកទោសអ្នកអីអញ្ចឹងទៅហើយដល់ពេលអញ្ចឹងទៅក៏គេរក្សាដាក់ក្នុងទីនេះប៉ុន្តែអាដែកនេះដែកនៅសល់តាំងពីអំឡុងពេលហ្នឹងឯង ដ
đại này tập so vì rắn đấy đại nữa bà so lại mình so bà ta mơ ồ hay ní bà hay ní rồi bên ní cái vai đạn đào nên đạn đạn thằng càng mình chăm bánh đôi cầm plương bánh ấy cái vai phô rồi cha rút đi rút ra này cái khỏe rút khoai rồi vô bộ viên vô kêu khăn non ấy nè ý mấy cục khô khâu đấy mua máy đừng này khô khâu không cho thoai ôi ông ấy đằng rừng tràn này om này lụ om nè cha ông này cật đằng rừng tràn của cật để mình đây ta cật này chụp tụp to rồi cha chụp tụp giờ to đấy cật rồi chỉ vật bàn ô bà trà vô ôi bà nè đúng rồi qua màu tôi sợ khả nơi khơi là kho ao khơi ấy tôi ta cha cái nát cam ca bà song ấy lúc bà mẹ bà mua đó nữa ô bà đây hờ cái hờ này cái hờ trú ấy trú và tao mơ là dương từ mơ pi tăng bao sao màu chụp này đi đó mơ lên nấu cái này bà ngàn đồng bà thì tôi khơi dương khơi miền mà tô miền ấy chưa đấy miền này thật kỳ rin bữa sao ông lên lần đi rồi miền này thật sala lần nâng bà cần lên kia miền này thay dương từ mưa ảnh đốn để kia sầm lạp màu này cho miền này thật sầm lạp nền nước miền này thật ăn màu xạ sọp có báo đầy trường cứ cọp nền nâng vào rồi cao đây kia màu bầm mô nữa mà đây này nè mà đây bàn màu mưa kia đây màu mưa đây bà đây kì vay đạn đôn cái bè vót năng rồi tam pin mà nuốt non sầm may pê nắng mà này sa hào ọt squal bon squal ba nữa nè giờ rùm tới bờ sầm lấp sa hào chứ miền này tha ọt miền sasna miền này đi ọt miền sasna ọt miền group pra là rụt là không nó pra lộc thơ ca chừng mà miền đằng sasna phó năng rồi mà đọc viện đằng sasna đây pra lộc thơ ca bà đằng sasna tới squal bon squal ba tới mình sầm lấp ní rồi sao ọt mía kia của Phật sasna ní bao phốt á chẳng còn mà cho Phật sasna than nè căn của Phật sasna thôi ôi mình nuốt prom nuốt ấy mình đấy bên này cứ ôi mình nuốt che com prang prang rosi trong miền này tháp pin mà sra này bà đòi pana sra ca nắng cứ cái thưa nắng cứ đâm bay ở vay mình nuốt sần lạp và nói rồi cô sra tăng vì môn nâng tiền môn nâng ấy bà môn nâng miền môn nâng ấy cái trên mà sạch miền này sra nắng cứ cái môn nâng sạch môn sạch bây giờ chẳng tới không sớm mai Pol Pot nắng vay từ liền này sớm mai Pol Pot này vô sra nắng cứ mình hot chích tới cứ vay sần lạp tộc nâng rồi chứ miền này tháp bây giờ pin mà sra này tí cam lúc cam nhom đăng đấy cái nhom đăng tập là cái con tới về trào này nữa vì trào vô kia rồi bà ông là tam ô nhà tam chị ơi con cầm miên ông ai vô tụm vô lấy ô cho miền này thà màu ria cho ăn ria phai mình nè mà ria nó trào bà cọp nó về tồi pê tới ối mình đóng ối này bà cọp tới rồi bị trào phải tới một chị một cái này bà mà cái lại chị tới ban về thòng bà ô cái này cần chặt đấy đấy bà hỏi mò mà pin này tới có cái bà chẳng tới
mình đang thả bong phôn pin na pin này khla tê tí banทำเนี่ยពេញមកបាំងកូននេះដែរហ្នឹង bà នឹងពេញច្រើន bà ស្អីគេនៅស្លាប់នេះ គ្នាអត់ដឹងហ្នឹងណា ចា គ្នាអត់ដឹងបានដល់ពេលអញ្ចឹងទៅមើលឆ្អឹងមើលក្បាលទៅមិនដឹងអាណាម៉ែយើងដឹងអាណាកូនគេមិនដឹងអាណាឪរណីហ្នឹងណា ចា ដល់ពេលអញ្ចឹងទៅក៏គេមកផ្ដោតសំខាន់ហ្នឹងគឺគេធ្វើបន់ទិសនឹងបដោយ ដងកាមកសងប្រទេសនៅនឹងអញ្ចឹងក៏ធ្វើបន់នឹងទៅចូលឆ្នាំជុំដល់គេមកគ្រប់គ្នា ដឹងគេមកពេញបដ ទៅ យ ចាសួរទៅនៅតែខណ្ឌពេញទៅ បាទ នំពេញច្រើនជាង បាទចឹងនៅពេលដែលគេបាហើយឆ្អឹងគេទុកឯណាទុកឯណីបាទមានន័យថានេះគឺដៅដែលគេវាយក្នុងអំឡុងពេលហ្នឹង ចា ហើយសាលាតូចនោះគឺជាកន្លែងដែលគេឃុំឃាំងគេសួរចម្លើយដាក់ខ្នោះ ចាដាក់ខ្នោះ អេ បាទដាក់ខ្នោះកន្លែងហ្នឹងតើត្រូវការថាជាសម្លាប់ហ่ะ បាទ ចេះបដាម្នេះហើយ បណ្ដើមកដូចប៉ុណ្ណឹងគេវាយផោះទៅណា លាក់វាយកលាក់ហ្នឹង យោព្រឺខ្លួនបងប្អូនបាទអូមានន័យថាគេធ្វើអីរៀបចំមកអេមដែរណាបាទអូ ដងចប់ទីនេះគេសម្រាប់វាយ នេះឯងបាទអូមើលរូបកម្មាគេណាមើលរូប ចប់សម្រាប់វាយសម្លាក់ អូមើលរូបកម្មាគេមើលគេបងកគេនេះបេះដូងខ្មៅដែររែងសម្រាប់ជាតិសាសន៍គ្នាឯងណាជីកស្មៅត្រូវជីកទាំងរឹសនេះអាពាក្យថាជីកស្មៅទាំងជីកទាំងរឹសនេះមិនថាកូនតូចកូនធំទេគឺគ្មានការលើកលែងម្ដងណាម្ដាយនោះបាទចឹងមានន័យថាយើងដែលរួចរៀនមានជីវិតណា ចា តែប៉ុណ្្នេះបាទដែលរួចរៀនមានជីវិតមកដល់រស់នៅបានមិនធម្មតាណាតតអ្នកបនខ្ពង់ខ្ពស់ហ្នឹងណា នេះតាពូអត់សាសនា បាទអត់សាសនា វាមិនទៅសាសនាទេបើគិតមិនដែរហ៊ានដៃវាយ ងោបាទជួយយកអូខ្មែរយើងមិនគួរណាធ្លាក់ដល់របបនឹងសោះណាមើលធ្វើបាបតែរណកម្មប្រជានៅរះខ្លួនឯនេះរូបប្រសង់ហ៎ ចានោះមិនមានគិតទេវាតាលោកសង្ឃធ្វើការជាជំនាញ ប្រសង់ធ្វើទៅរេចស្អីគេនេះជីរីកដីរីកអីយ៉ាងទៅបាទ នេះអានេះវាកដាលដើរទៅកន្លែងដងហ្នឹង បាទគេបណ្ដាទៅដងហ្នឹងគេចងក្បួចដៃអញ្ចឹងណាទេក្នុងចិត្តដល់ពេលគេបណ្ដើទៅអារម្មណ៍នឹងគិតអីមិនដឹងថាល្មិចទេបើមនុស្សបាទបើមនុស្សម្នាក់សត្វតែប្រាថ្នាដើម្បីរស់អញ្ចឹងដឹងថាគេយកទៅសម្លាប់ណាធ្លាក់ក្ដើមថ្លើមក្ដុកដល់នេះគេធ្វើទរណកម្មអញ្ចឹងទៅហើយគេទាញសក់គេបោចចឹងទៅគេទះទៅគេនឹកឃើញចង់ទះទៅណា ណែគេជើងចាប់ឆ្នាំ អូហើយទៅឃើញតែពុកគាត់ដាក់អញ្ចេះហើយសតតែអ្នកមិនធម្មតាទេអំឡុងពេលហ្នឹងណាជួនកាលជាគ្រូពេទ្យជួនកាលជាគ្រូបង្រៀនជួនកាលជា អ្នកគ្រូបង្រៀនចេះដឹងឲ្យវាគ្មានវិកុំឲ្យមនុស្សរស់ទេ ឬគេថារបបការហ្នឹងសូម្បីតែឪពុកម្ដាយខ្លួនឯងក៏គេវាស្លាប់ដែរណាវាថាវាអត់ស្លាប់ឪពុកម្ដាយទេវាស្លាប់ខ្មាំងចាស់គាត់និយាយណា ស្លាប់ខ្មាំង គេថាឪពុកម្ដាយមិនមានទោសទេតែខ្មាំងមានទោសអញ្ចឹងគេស្លាប់តែខ្មាំងទេបាទ អំបានអីហ្នឹង ដល់ អំហ្នឹងក៏ចាំអំបានក៏ចាំចាំឡើងប្រខកនៅ បាទថតឲ្យណាចាំជួប ចាំតែអ្នកយកចាំទេនៅនឹងតែនៅ បាទ អ្នកនៅនេះ អាយយសូមពលឹងពុកពាក់បរោះខ្មែរយើងអើយបាទ អូនេះចាក់សាអូនចាក់សាពួកអានេះបែកវាវាយបែកកញ្ចក់ម្ដងបើសមុទ្រអត់មិនដាក់ដែកចឹងអាពួកបែកមហាវាវាយបែក ព្រោះតំណើង ចាបែកបែកបានធ្វើចិត្តណា អូតើឡើងណា ចាមកហ្នឹង
ปูnơi này cái chiềm tí tí đây cái trời đã ruột đôi miền miền chặt nệt ta cái hình của hồ chứ cái tôm cái thưa du hay cái này này cái thưa du hay cái này này bà bà vừa tới cái môเลยยังmáu cái vô mà đạn nâng chung cái này tao tên nào ní miền pina cái tay một vừa bị thi bằng school ai môn tập sang này thế này miền này tôi nhung ta thà đợi cho ca nệm mà ai con trai cái pin cái xem bệnh cái cái bằng school ai chứ bà tôi nhoi đây nâng can nệm mà bị break cái bà cái school ngô miền mò tăng về Amerik mò tiền dạ mà vì cái thằng này Amerik cái thằng cái rốt từ dùng non nứng bà cái rốt từ chào phục lại nhưng từ bóng phồn nhưng từ bà cái màu sọc tăng ra cái màu vơ bên đó vì để sọc bà vì cái đằng chân tới có cái sọc tàn tràn nó có cái lọt mò bị cào bật tì chẳng máu hay cái có cái mệt thưa bị thi tham bé phục vụ sát na dương bình từ võ dương tư dương tính bà ta ông ba là võ võ lớn ông nào trồng xu rừng rào khạc khạc rồi võ hay mấy đi và cất này căn này nè cất căn này cất nơi nào thì cái lành còn TP là mong cất phơi cá phơi ấy á cái nơi bị chăm nên nâng vào đó cái bị chăm cá nên các cụ như kia là ai mạo của chuồn triệt bà chuồn triệt màu tầng là mọ bà tầng làng ấy đó bà tao mà chơi cái tết rồi mà chơi cái rồi thôi theo kita tiap remo. nó đây Oh yang tadi rim hong. Marin Bat. đi ra tìm mana nih Tim tipu mui. tìm mồi siapa nih Tipu mui. tìm mồi cho lên mana rồi Lain pun. xui này mưa này xui này mưa say sạt nè bà trong nê trong màu tập hiệp đó sầm khăn lắm luôn thì tăng vật này cái thay vật đại chi vật đại chấm nát chiên kê hay ở miền sầm nong chấm nát miền chật đây chấm nát chiên kê hay miền là dụ ca để cho chiên kê bởi dừng gì bẹ quan cho môi đằng khét bắt đầm bong để bán đằng chứ nè chẳng thấy cái trong mà hay vì miền rừng của vật chui chọt là chả là bẹ quan cho môi đằng ti tăng cái này cái thằng non ở bọp ở lòng pe sầm mày nắng cứ cái vô ti tăng cái này kia cái này không kháng cái này xui chùm lời chẳng nè bà nó thon nó lại sả lá có thể chặt này bà thọ đấy thọ đôi mảnh bà con ạ một xóm mấy cái thọ đo ngay tận tay thì nó mới thuê về là bà nhầm tự bò hải tuyệt đấy là ba tí mà na là bà phí à nông nừng nó hơi pre cái miếng pre thông mùi bị đào nừng á ố bà chà pre nó thông á bộ vật bỏ ong nước là bạch để bỏ nó đằng khá đằng phép bên đằng tha xạ xịt nhưng mà tha đằng là cái hệ tha ong nó xạ xịt bên đằng bà trong ấy vàng nó trắng bà cái lại màu nó bà riêng rư bỏ ong thằng non nó chẳng mạch đấy bèn bà này tôi cho thông bỏ thông đó
អូ ធំ មានន័យថាគេធ្វើជាប់តាំងពី ចាប់ពីនន់ណាបងមកទៅនន់ណាពតនឹងចាស់ មុនអានឹងទៀតមុន ចា អាពោត ហើយ នឹង ធំ ទៀត មុនណាពតនឹងទៀត បាទ ពលទៅជាប់នៅនឹង បាទជាប់នៅនឹងមានន័យថាតាំងពីកកើតវត្តមកគឺមានព្រះអង្គនឹងបន្ត នឹងដោយអត់មានថា គឺរូបរាងរើយ៉ាងម៉េចដែរប្រភ័ក្រអីស្អាត ស្ បង អាត បាទ ចាបើឡើយហើយនៅតែស្អាត ពេលដែលយើងអង្គុយគយគុណមើលព្រះអង្គទៅអារម្មណ៍មិនដែរអារម្មណ៍ដូចថា អារម្មណ៍ថា ជ្រះថ្លាឬក៏ព្រឺរោមព្រឺស្បែក ខ្ញុំមើលទៅហេតុទេទៅចូលទៅបោះ បាទ ខ្ញុំតែញ៉ាំហេតុទេខ្ញុំខ្លាច ហឹម មើលលោកមានមើលខ្លាចព្រះ ខ្លាចព្រះប្រយ ខ្លាចព្រះ មិនចឹង តែព្រះនៅថាភេទថ្មីខ្ញុំក៏ខ្លាចតែបើអត់ព្រះនឹងចូលទៅព្រឺក្បាលហ្មងថាមានថាកែមែនណា បាទ ចាខ្ញុំដល់ព្រះព្រះថ្មីព្រះឥឡូវនេះខ្ញុំចូលមិនអាចខ្ញុំអត់ខ្លាចព្រះខ្ញុំចូលទៅខ្ញុំដល់ព្រះក្បាល អូ នេះអាចខ្ញុំមិនចូលទេចា ហើយស្មើណាពេលណាបានគេបើ អ ក ត់បើកទេលោកអត់បើកទេ ព្រះអង្គលោកបិទតុ បា ក ត់ ចោល ហូត ទៅ ចាប់ចាតាមបើថាអ្នកសំខាន់មកបានលោកចាក់សោ បានលោកចាក់សឲ្យចូលទៅទៅ ចាអាដាមទីណាំគាត់មកទៅតាម អូតើអាដាមអី ចា អូយើងឃើញរូបពេលដែលពហិថ្មីនេះយើងឃើញមានរូបដូចជា តាជ័យ ស្ទាយស័យនោះពាត់ជុំវិញព្រះវិហារប្រយ ចាចាពាត់ជុំវិញដល់នេះឥឡូវនេះបានគាត់ធ្វើជុំវិញនឹងឯង បាទ ពាត់ជុំវិញនឹងឯង អឺ ហាដើមនេះគឺដើមទី3នេះក៏ជំនាន់ហ្នឹង នេះណាដល់ទៅទៅណាអូ ចាទៅជំនាន់ហ្នឹងណា តាំងពីជំនាន់វត្តនឹងប្រយ ចានឹងវត្តហ្នឹងណា វ៉ាវ ទៅជំនាន់ហ្នឹងมันយូរណា បាទអញ្ចឹងមានន័យថាចំបៃនេះរាប់រយឆ្នាំ ឆ្នាំចា អញ្ចឹងបើជំនាន់វត្តហ្នឹងមានន័យថា300ឆ្នាំជាងហ៎ ឆ្នាំនេះវាជំ អេ នាន់ មិនមែនទេដឹង នេះខ្ញុំឃើញគេដាក់ក្នុងអាអីក្នុងអានេះក្នុងអានោះគេនោះដឹង អាហ្នឹងគេហៅដើមចំបៃប្រយម្ដាយ ចាចំបៃ បាទមកចំបៃ300ឆ្នាំផ្លាយជាង ចាទាំងតោនេះអី បាទ ទាំងតោទាំងអីទៅជំនាន់ហ្នឹង សល់ជំនាន់ហ្នឹងទាំងអស់ ចាតោ បាទ តោពីទៅជំនាន់ហ្នឹង អាយូ តោមាន2ដើម្បីខំគ្នាមួយតោនៅវត្តភ្នៅនោះទៅ ខំគ្នាមិនទៅតោត្មងអញ្ចឹង ដឹងឯថារឹមបរាណខ្ញុំដឹងហើយអានេះក៏មានស័ក្តិសិទ្ធិដែរខ្ញុំឃើញគេឡែងយកស្អីមកស្វាយដែរ តោនេះណា ចាខ្ញុំឃើញគេយកចេកយកតែវិញមកសែននឹងដែរតាស័ក្តិសិទ្ធិតា អាយូ ប៉ុន្តែអ្នកនេះគេអត់ដឹងទេប៉ុន្តែអ្នកមកពីឆ្ងាយគេដឹង អ្នកមកពីឆ្ងាយគឺគេដឹង ដឹងគេបន់អីខ្ញុំមិនដឹងទេថាគេយកមកសែន អូ អានេះមួយហើយហាក់ល្មានមួយដឹង ពីហ្នឹង ចាពីនឹង ប៉ុន្តែមួយទៀតថាខំគ្នា ចាខំពេលប៉ុណ្ណាដូចជារត់ទៅណាយមួយទៀតលឺចាស់និយាយថាខំទៅរត់ មានន័យថាតោសំងនេះរត់អី ចាតោនេះរត់បើសំណានមកគេមានអីគេខ្ញុំដឹងដែរថាមាន2ថាបើរត់អស់មួយ មក ដល់ទៅហត់តែអីដឹងទេ ប៉ុន្តែ2មែនប៉ុន្តែនៅសល់តែមួយ តែមួយអាមួយវាគេខំវាទៅរត់បាត់ទៅនៅសល់តែមួយខ្ញុំដឹងលើថាចាស់និយាយថាតោនឹងមាន2 មានន័យថាតោដែលចាស់បុរាណគាត់ធ្វើណាមិនដឹងគាត់ថាបញ្ចុះអីធ្វើអីប៉ុន្តែចំបៃនេះដល់ដើមចំបៃឯង ចំបៃ ចំបៃនិងចំប៉ាខុសគ្នាមិនបង ចំប៉ាពោចំប៉ាវាដើមវាមិនការអញ្ចេះទេ បាទ ការវាពើវាសពវាវែងប៉ុណ្ណាកូនដៃកូនអីនេះ បាទ វារីកបៃផ្សេងចំប៉ាផ្សេង បាទនេះគេហៅអី អានេះឲ្យចំបៃហើយ ចំបៃ ចា ចំ ការចំប៉ាហ្នឹងនោះមិនចំប៉ាដើមនោះ បាទ អានោះបានចំប៉ា ប៉ុន្តែឃើញអញ្ចឹងមិនមែន100ឆ្នាំក៏មិនមែន200ឆ្នាំទេណា ឆ្នាំទេតែអានោះអាចំប៉ាសំដាំឯង អាតបដាំប៉ុន្តែបាទនេះមិនមែន100ឆ្នាំក៏200ឆ្នាំគឺ300ឆ្នាំជាង ដឹងហើយ ម៉ែតាំងពីកកើតវត្តកើតនិយាយរួមទៅអាចថាតាំងពីកើតពហិនេះណា ខ្ញុំឃើញគេឡៃមកថត បាទ ថត អូ ឯងមកថតណានេះដើម គេដឹងមកគេមកថតនឹងបង មកថតនេះថាមកពីពេញមកពីព្រឹកថតចាន បើសិននេះខ្ញុំធម្មតាខ្ញុំអត់ដឹងទេខ្ញុំថាមក40ឆ្នាំ មែនទេ 40ឆ្នាំហើយនេះ ចាយូរ តែនេះមិនមែន40ឆ្នាំហើយក៏មិនមែន100ឆ្នាំទេគឺ300ជាង ហើយក៏មិន
ก็มันงับก็มันรอยจะนะ การไปอมในเขมรแพ้จะปัญหาได้เดิมนี่ ตามกันเลยไม่ยำ ทมจึงนี้หรือก็ไม่ โดยเฉพาะโตจึงนี่ ตัวจึงนี้ปัญหามันตัวคลังเอง จะตัวคลังเองvà lời này về đào một thông hai việc thì cả nó mình trade trộn cho té lời trade trộn đó hay មានន័យអពីមុនគឺស្អាតយកគ្នាបង nó về mình trade trộn cho té tại vì đào mình về toàn thông không បាទ là nhầm mà dụ hà sắp tới ban về trade បានរៀងត្រេតទៅរៀងឃើញថារៀងត្រុតត្រោមតិចណា trộn cha ប៉ុន្តែមើលទៅដូចចាស់មែនមើល chắc đó ngày បួរមុំតែចាស់ឲ្យបងប្អូនអូយរាប់រយឆ្នាំចាស់ថ្លៃអូ mình យ ta người ngọt đó mình ta rút lắc mấy ngọt thì ប៉ុន្តែមេឃវាដែលចាស់ពុកធ្លាក់មកទេ lẹ ធ្លាក់មកចាប៉ុន្តែមើលទៅនៅតែមមតមចឹង tam lẹ ta nhầm bọc sàm ấy nhầm lẹ bao từ nhôi phục tục mày về មកអូចំបៃ300ឆ្នាំជាងបងប្អូនអូយអត់ដែលដឹងសោះនេះ màu ប៉ុន្តែមើលទៅបងប្អូនណាមើលទោះបាទវ៉ាវអស្ចារ្យបងប្អូនអូយអស្ចារ្យមែនទេ គឺសម័យកាលនោះចេះសម័យប៉ុលពតវាអត់បំផ្លាញណាវាអត់បំផ្លាញ plan thế về vô mình nữ vô trong đấy vì ăn cái mình tôi បាទ เคยmình tôi បាទ cái đào mình cho nóไปmình tôi cần trái cho không nó đào ngọt មានន័យថាសម្រាប់មនុស្សក្នុងវិហារហ្នឹងបង รับนะ មានន័យថាសម្រាប់មនុស្សនឹងមុខព្រះបង một pré rồi tìm năm ấy mà tìm năm ngọt trong mình lại បាទ à cột tập trong mình អាយូ nên một mối hay là làm mùi làm nó đã ngọt chứ បាទ nôm chú ấy ở trên té gì chụp pen pi mà đã nâng tới បាទ thì nó từ chặt thằng pen từ rồi mà dừng trên cái thế ទីចំបៃនេះស័ក្តិសិទ្ធិមិនទេអត់ទេក៏គេដាំបូជាធម្មតាណា mình chụp thầm na từ hàn ấy táo kia lại បាទ anh chặt được បាទ nhưng đăng cái thay cái នេះបើបាទនេះបើសិនតែកុំអ្នកម្ដាយប្រាប់អត់ដឹងថាចំបៃនេះមានអាយុកាលដល់ម្លឹងទេអញ្ចឹងយើងអាចនិយាយបានថាមកប្រទេសខ្មែរហ្នឹងគឺមានតែចំបៃហ្នឹងឯងម៉ែចំបៃឪចំបៃតាចជាទួតជាលួតចំបៃ wow lần chơi nhau ហើយដល់ពេលខែនេះគេរុះស្លឹកឯង lạc ai ចុះដល់ពេលខែមានស្លឹកមកមកលុបទៅឆៃប្រយ mở tao lục vào chơi គប់ប្រាំងគប់ភាសាប្រយ ចាគួបប្រាំភាសាហើយផ្កាក៏មិនចេះរយផ្កា ការមានរហូត មានអត់មានស្លឹកហើយមានផ្កាទេអាណាផ្កាតែអាណាស្លឹកទៅចាបើខែប្រាំងនេះរុះអស់ហើយ ខែនេះគេចាប់ផ្ដើមរុះហើយ បើខែឃ្លៀតក៏នៅតែមានតងពីតងឯអត់ដាច់ទេ ផ្កាអត់ដាច់ អត់ដាច់ទេ អត់មានរដូវទេ ចាអត់មានដាច់ទេ អូ ផ្ការហូតណាស្លឹកទៅអាណាផ្កាទៅ តែដល់ពេលគេរុះស្លឹកគេដល់ពេលស្លឹកចេញមកវិញមកគឺស្លឹកចិត្ត ចាចិត្ត ចិត្តប៉ែប្រយហើយមកលុបទៅឆៃ ណាមកក៏គួយទៅនឹងណាមកគួយទៅនឹងឲ្យខ្ញុំចិត្តបោះឲ្យស្អាតទៅដើម្បីគេមកទៅគេចូលអង្គុយអញ្ចឹងទៅ បាទអូអ៊ំទៅកន្លែងអ៊ំវិញបាទ ចាចា ទៅសូមបន្តកិច្ចការងារអរគុណច្រើនណាស់ដែលបានជួយបញ្យលណែនាំពាក់ព័ន្ធជាមួយនៅទីតាំង អូនឯងនៅពេញ អត់ទេខ្ញុំអ្នកបាត់បង់ដែរតាបាទបងប្អូននេះគឺដូចជាប្រសាសន៍របស់លោកអ៊ំហើយបច្ចុប្បន្ននេះលោកអ៊ំហៅម្ដាយទៅស្រួលស្ដាប់បាទហើយគាត់អ្នកនៅទីនេះបច្ចុប្បន្ននេះគាត់អាយុជាង50ប្លាយឆ្នាំហើយគាត់ឃើញដើមចំបៃនេះបើតាមការលើកឡើងរវាងតគ្នាមកអាចថាអាយុកាលជាមួយប្រហែលជាមួយនឹងព្រះវិហារអញ្ចឹងមានន័យថាពីដើមមកគូនេះគឺអាចថាជាង300ឆ្នាំទៅហើយមិនមែនត្រឹម300ឆ្នាំជាងពីព្រោះប្រវត្តិរឿងនេះគឺជាង300ប្រវត្តិព្រះវិហារនេះឬក៏វត្តនេះគឺជាង300ឆ្នាំហើយបងប្អូនបាទហើយចំបៃនេះគឺមានន័យថាដាំនឹងតាំងពីសម័យព្រះវិហារនឹងតែម្ដង ហ
អូអរគុណព្រះអង្គប្រសង់ដែលលោកគង់នៅក្នុងទីនេះលោកបានថែរក្សាដោយល្អបាទមិនទឹះតាក់ជាមួយនឹងចំបៃនេះតទៅហើយតោ2ប៉ុន្តែមួយរត់បាត់ហើយមិនដឹងទៅណាទេនៅសល់តែមួយឮថាតាមការលើកឡើងជំនឿរបស់អ្នកម្ដាយថាវាឆ្លោះគ្នាពេកខំគ្នាពេកជាងចឹងមានន័យថានៅជាមួយគ្នាអត់ត្រូវគ្នាទេអត់ត្រូវគ្នាទេហើយខំរត់ទៅនៅណាចាដឹងថារត់ទៅឯណាបានសួរចាស់ជំនាន់នឹងឥឡូវគាត់ខូចអស់ហើយបាទអូអញ្ចឹងមានន័យថាតោហ្នឹងគឺបាត់តែម្ដងបាត់មិនមែនទៅនៅវត្តនេះវត្តនោះទេអត់ទេអត់ទេបាត់សូនឈឹងដល់តែការហ្នឹងវាខំវត្តវាខំគ្នាពីរនេះបែបមិនខំអានេះណានៅវត្តគេនោះនៅវត្តនៅខាងណោបាទទៅខំទៅអាយើងនេះអានេះខំដែរវាបាក់ជើងវាលោកតហ្នឹងចាខំទៅអានេះវារត់មកវិញវានៅនេះបាទមួយទៀតរត់ទៅបាត់ទៅដឹងទៅនឹងទៅដល់ណាដល់ណីទេដល់ណាណីទេអូប៉ុន្តែវាខំទៅខាងនោះតោគេនោះវាមាន2ដែរយើងមាន2ដែរបាទដល់វាខំគ្នាទៅខំគ្នាទៅអានេះគ្នាបាក់ជើងអ្នករតនាទេអានេះបាក់ជើងតែបាក់វានៅនឹកណាអាមួយទៀតវាអត់បាក់ជើងទៅវារត់ទៅបាត់ទៅដឹងថាទៅវត្តណាទេខ្ញុំដឹងបានសួរគាត់រូបសួរចាស់បាទតែចាស់គាត់អស់ហើយវិញគាត់សួរថាស្មាបែបមិញតើមានតែមួយខ្ញុំសួរគាត់ទៅគាត់ថាតើ2ម្អូនប៉ុន្តែវាខំគ្នាមួយតើនៅវត្តភ្នៅខាងនោះចាទៅអានេះបាក់ជើងគាត់គ្នាទៅរួចព្រាច្រើនតាមមុខសំណងមុខព្រះវិហារដែរណាគេធ្វើតមួយទេចាហ្នឹងឯងបើវារត់ទៅបាត់ទៅគេធ្វើ2ប្រយបាទមកគូនឹងឯងតែវាខំគ្នាចាញ់គេតែវាពេញខំចាញ់គេវារត់ហើយវាអានេះខំវារត់ដែរវាបាក់ជើងទៅនៅហ្នឹងទៅចឹងពេលដែរមិនមានតែមួយបាទត្រូវមាន2នឹងឯងបាក់ជើងទៅគ្នាក៏មិនបានតែពេលលោកក៏តអីជើងឲ្យទៅតឲ្យមានជើងចឹងទៅប៉ុន្តែតែ2ហ្នឹងពីដើមឡើយប៉ាន់គ្នាចាប៉ុណ្ណេះមួយរត់បាត់ហើយសល់តែមួយនេះរត់អត់រួចដោយសារបាក់ជើងចាគឺខំនេះនៅមើលនៅតោខាងវត្តគេខាងនោះទៀតអូកាលនឹងលើនិយាយណាបាទពេលទៅក៏មួយទៀតដឹងទៅណាទេលោកគាត់អត់ដឹងដែរបាទនៅមួយនេះក៏សារវាបាក់ជើងមកទៅរួចមកនៅមួយហ្នឹងទៅហូតដល់ថ្ងៃទៅបាទអរគុណច្រើនអ៊ំមែនទេបាទបងប្អូនมันគួរឲ្យជឿទេណាបងប្អូនណាដើមចំបៃនេះគឺថាมันមានអាយុកាលតិចតួចទេណាបងប្អូនណាដើមចំបៃនេះគឺមានអាយុកាលជាង300ឆ្នាំបងប្អូនបាទมันធម្មតាទេបងប្អូនជាង300ឆ្នាំបាទដូចអ្វីដែលអ្នកមីងឬក៏អ្នកម្ដាយដែលគាត់នៅទីនេះគាត់បានលើកនឹងនិយាយអញ្ចឹងណាបងប្អូនបាទហើយគេដាំនឹងដាំប្រហាក់ប្រហែលជាមួយនឹងព្រះវិហារបងប្អូននេះព្រះវិហារបាទធម្មតាទេបងប្អូនអូយលើកទី1មិនដែលដឹងទេបងប្អូនអូយដើមចំបៃជាង300ឆ្នាំបាទតែយើងមើលទៅគួរចាស់ដែរចាស់មែនបងប្អូនចាស់ប៉ុន្តែយើងនៅស្លឹកអីគឺនៅស្រស់ស្អាតធម្មតាស្លឹកណាប៉ុន្តែបើយើងនិយាយពីរូបរាងដើមមានន័យថាចាស់ហើយបាទចាស់មែនតើណាបងប្អូនដើមវាណាធ្លាប់ឮទេបងប្អូននៅក្នុងមួយជីវិតខ្ញុំហើយធ្លាប់តែឃើញដើមនេះដើមនោះអាយុប៉ុណ្ណេះឆ្នាំប៉ុណ្ណោះឆ្នាំប៉ុន្តែឥឡូវមកចំបៃនេះអាយុជាង300ឆ្នាំនេះបាទពីព្រោះអីពីព្រោះតាមការលើកឡើងរបស់អ្នកស្រុកអ្នកភូមិនៅទីនេះចាស់គាត់នៅនិយាយតគ្នាណានិយាយតគ្នាដែលបានលើកឡើងមកណាបងប្អូនថាគឺមានន័យថាដើមចំបៃនេះគឺដាំប្រហាក់ប្រហែលពីសម័យព្រះវិហារនឹងឯងបាទសម័យព្រះវិហារនឹងឯងទៀតតោបងប្អូនតោនេះមកគូបាទតោនេះមកគូប៉ុន្តែមកដល់ពេលបច្ចុប្បន្ននេះគឺតោនេះនៅសល់តែមួយទេដោយសារតោនឹងតាមការលើកឡើងរបស់ពួកគាត់ថា
tàu này cứ chuộc khnia khăm khnia chùm môi nằng vọt xên và chuộc khnia khăm khnia chùm môi nằng vọt xên thứ hãy tàu mùi tiết khăm tới ăn miên được bua khăm tới ăn miên được bua phần ta tàu này khăm tới miên được bua hết bạn trường mà chỉ hiền bạn trường mà chỉ hiền ấy thôi oi tàu này cứ rốt ở rồi thì cứ nơi nâng tầm đòn mà rồi ở rối rồi rồi ở rối cứ nơi nâng và rồi tới nơi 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 nâng hay to trường thay mây nữa cứ kỳ thưa kỳ chân này tê kỳ chân này đầm bay oi cao chỉ trường thay mây giống nó bong bồn bà rồi về thò mà đá to np để kỳ thưa kìm để thưa ta mặc tại ắt cú đi bong bồn cứ kỳ thưa cứ kỳ thưa miền cù hỏi thưa miền cù phần đây là lời ní cứ nơi ta mặc nơi ta mùi thế bạn mũi đôi xa mùi thế lư thà rốt bát khăm khnia tới miền được bua tới rốt chanh tới có nợ so tầm mùi và nợ so tầm mùi nắng á so là mùi nắng hai đấy bạn nấy đôi xa tàu mùi nắng cứ tham miền được bua bây giờ lược này dây priệp thiệp bẹ pon cho mùi nắng tàu sầm rật tàu ấy chứ na và bây giờ dây bong ôn chứ bong ôn ai check rô mơ bẹ thà tàu sầm rật nợ pe là to sầm rật tới an ổn hiệp này to sầm rật nó miền an ổn hiệp dạng nà chẳng dương mình đăng tha mùi tiết nắng á chia tàu sầm rật để ọt rư coi dạng mạch bán là mùi tiết nó cứ ọt nở cứ thà rốt tới cứ rốt lên màu vinh tầm đói nếu mà tam chừng nữa pan thế rương cái hào tha việc chia môn cung rồi bỏ chắc pi bổ rán dương mình ai bạn để xe bán để bảo bồn bà ốc mai bảo bồn chỉ ti của rụp sờ lạnh bà để tay tay để dùngความtrốn ở nông channel Than TV ក៏ដូចជា Facebook page Than TV ពុកម៉ែបងប្អូនណាបាទថ្ងៃនេះទីតាំងកន្លែងនេះខ្ញុំបានមកដល់ទីតាំងកន្លែងនេះវត្តបុរាណមួយកន្លែងដែលមានអាយុកាលដល់យូរយារណាស់មកហើយដូចអ្វីដែលអ្នកមីងក៏បានលើកឡើងពាក់ព័ន្ធជាមួយនឹងផ្ទះលេខ2ណាកាលដែលមិនទាន់មានការឆ្លោះគ្នាទាស់តែងគ្នាគឺអ្នកធំនៅផ្ទះលេខ2ហ្នឹងគឺតែងតែមកធ្វើពិធីសក្ការៈគោរពបូជានៅទីតាំងអារាមនេះរហូតតែពេលបច្ចុប្បន្ននេះគឺលែងបានមកទៀតហើយដោយសារការវិវាទឆ្លោះរួចហើយធ្វើខ្មែរយើងគឺបានបិទមិនអោយមកទៀតទេបាទហើយបើកាលពីមុនមិនទាន់មានបញ្ហាគឺគេតែងតែមកអុជធូបមកបូជាមកថ្វាយបង្គំនៅទីតាំងព្រះពុទ្ធបដិមាបុរាណបាទដែលមានអាយុកាលរាប់រយឆ្នាំហើយដែលនៅខាងក្នុងព្រះវិហារអញ្ចឹងខាងក្នុងព្រះវិហារហ្នឹងគឺបានបិទចិត្តមិនអាចមនុស្សសាមញ្ញទូទៅចូលបានទេបងប្អូនណាមិនអាចទេតន្តែអ្នកមានទូនាទីឬក៏អ្នកមានកាតព្វកិច្ចអ្វីទាំងឡាយណាទៅគាត់អាចចូលមកថ្វាយបង្គំព្រះអង្គនៅក្នុងព្រះវិហារនេះបានបងប្អូនណាបាទអញ្ចឹងប៉ុណ្ណឹងបងប្អូនពាក្យសម្ដីកាយវិការមិនសមរម្យឆ្កោះឆ្គំឆ្គងចឹងណាសូមពុកម៉ែបងប្អូនមេត្តាខន្តីអភ័យទោសនិងអព្យាស្រ័យរាល់កំហុសខុសឆ្គងបាទដែលការលើកឡើងទាំងអំបានមកនេះគឺជារឿងរ៉ាវរបស់អ្នកមីងដែលគាត់អាស្រ័យនៅទីតាំងកន្លែងនេះដោយអ្វីដែលគាត់បានលើកឡើងហើយដែលគាត់លើកឡើងនេះគឺតាមការចេះតាមការដឹងតាមការដែលចាស់ពីមុនបានប្រាប់គាត់តែប៉ុណ្ណឹងអញ្ចឹងគាត់ដឹងប៉ុណ្ណាគាត់និយាយប៉ុណ្ណឹងអញ្ចឹងរាល់ការសម្ដីនិងការនិយាយទៅមានការខុសឆ្គងឆ្គងខុសចន្លោះបន្ថែមសេចក្តីនឹងមិនពេញយ៉ាងណាបងប្អូនអាចជួយចែករំលែកនៅក្នុង comment ឲ្យខ្ញុំផងដើម្បីខ្ញុំបានដឹងហើយខ្ញុំនឹងលើកឡើងនៅរឿងរ៉ាវទាំងអស់នោះចែកជូនពុកម៉ែបងប្អូនឲ្យបានយល់ដឹងទាំងអស់គ្នាអញ្ចឹងណាបងប្អូនបាទអញ្ចឹងពាក្យសម្ដីកាយវិការមិនសមរម្យខុសឆ្គងឆ្គងទាំងណាសូមពុកម៉ែបងប្អូនទាំងអស់មេត្តាខន្តីអភ័យទោសនិងអព្យាស្រ័យបាទបងប្អូនធ្វើដំណើរទៅកាន់ទីឆ្ងាយចិត្តសូមឲ្យសុខសុវត្ថិភាពក្នុងការធ្វើដំណើរពីខ្ញុំThan TV ក៏សូមជូនពរបងប្អូនសុភ័ក្រឲ្យមានសុភមង្គលនៅក្នុងក្រុមគ្រួសារអញ្ចឹងបងប្អូនណាប្រាថ្នាការងារអ្វីឲ្យបានសម្រេចដោយក្តីប្រាថ្នាពីខ្ញុំThan TV សូមអរគុណកាយគ្រប់លានិងជម្រាបលាបាទជួបគ្នានៅវីដេអូក្រោយអរគុណច្រើនជម្រាបបាយបាយ